ៅសុទ្ធងាប់ងាប់គុណភាពអញ្ចឹងក្នុងនេះគេឲ្យដាក់ទឹកក្តៅអ៊ុនអ៊ុនចាពីអ្នកណាកូនខ្លួននេះហ៎ឲ្យអានេះមួយទៅទឹកនេះបើថាឲ្យពីអត់ទូងងអត់ទេឲ្យគាត់ខ្លួនហើយតែបងមកទូទូយកតែពីកំឡុងបងមកលបាយអង្គរយកតែហេយេវិញអត់អីបងយកតែមួយសិនឲ្យតែមួយទាំងអស់គ្នាអត់មានឲ្យពីរទេចាំតែទៅទឹកតាមប៉ានោះកូនភ្លោះណាម្នាក់មួយម្នាក់មួយដូចគ្នាបង 20,000 ហ្នឹងមក 20,000 ចា